ជាដំបូងមុននឹងស្វែងយល់ពីជីវប្រវត្តិរបស់លោកអុកញ៉ាសឺនខុយយើងមកស្វែងយល់ពីទឹកដីកម្ពុជាក្រោមបន្តិចសិនកាលពីអតីតកាលទឹកដីកម្ពុជាក្រោមចែកជា17ខេត្តដែលខេត្តនីមួយៗសុទ្ធតែមានទំហំធំធំណាស់លុះមកដល់សម័យអាណានិគមនិយមបារាំងគេនាំគ្នាពង្រីកខេត្តទាំងនោះទៅជា21ខេត្តវិញខេត្តទាំង17នាសម័យអតីតកាលកាលនោះមានដូចជាខេត្តព្រះត្រពាំងពលលាវឃ្លៀងទឹកខ្មៅពីមក្រមួនសខេត្តបារាជខេត្តមាត់ជ្រូករូងដំរីព្រះសួរព្រៃនគរមេសរលង់ហៅកំពង់ឫស្សីព្រែករឫស្សីដំបូកកោងនិងផ្សារដែកពាក់ព័ន្ធនឹងលោកអុកញ៉ាសឺនគុយលោកអុកញ៉ាសឺនគុយមានមាឌធំដំបងខ្ពស់សម្បុរសណ្ដែកបាយមានទឹកមុខសស្អាតផ្ទៃថ្ងាសធំទូលាយសក់ស្រឡូតរៀបស្មើទៅក្រោយលោកគឺជាវរជនម្នាក់មានចិត្តក្លាហានគ្រប់កិច្ចការទូទៅហើយបានចូលបម្រើជាតិតាំងតែពីអាយុ20ឆ្នាំមកម្លេះរដ្ឋបាលបានតែងតាំងងារជូនលោកអុកញ៉ាសេនាធិបតីសឺនគុយជាអភិបាលខេត្តព្រះត្រពាំងវរជនរូបនេះបរិបូរទៅដោយគុណសម្បត្តិចរិយាសម្បត្តិសុភាពរាបសារស្គាល់តូចស្គាល់ធំហើយជាទីគោរពរាប់អានរបស់បណ្ដារាស្ត្រខ្មែរគ្រប់ជាន់ថ្នាក់តាំងតែពីលោកបានកាន់តំណែងជាអភិបាលខេត្តមកលោកមិនសូវបានសម្រាកនោះទេព្រោះតែគិតពីរឿងប្រយុទ្ធជាមួយនឹងយួនលោកតែងតែអប់រំប្រជារាស្ត្រឲ្យដើររកផ្លូវសុភមង្គលស្រឡាញ់ជាតិសាសនាចង់ឃើញពីសាមគ្គីភាពនិងមេត្រីភាពរបស់ខ្មែរនិងខ្មែរអុកញ៉ាសឺនគុយប្រមុខខេត្តគំរូនៅក្នុងខេត្តនីមួយៗមានចៅហ្វាយខេត្តខ្មែរម្នាក់ជាអាណាព្យាបាលមើលការខុសត្រូវអ្នកចងក្រងសិភើឯកសារប្រវត្តិសាស្ត្រគឺលោកកែវសុវត្ថិបានលើកយកខេត្តមួយក្នុងចំណោមខេត្តទាំង17ខាងលើមកបកស្រាយដើម្បីជាឯកសារដាស់ស្មារតីកូនខ្មែរចំនួនក្រោយទាំងអស់ឲ្យចាប់អារម្មណ៍ពីប្រវត្តិជូរចត់របស់បុព្វបុរសចំនួនដើមដែលបានតស៊ូក្រាញនូនីលដើម្បីការពារទឹកដីព្រះពុទ្ធសាសនានិងសិទ្ធិសេរីភាពរបស់ប្រជាជនខ្មែររាប់សែននាក់នៅក្នុងទីរួមខេត្តព្រះត្រពាំងដែលមានលោកអុកញ៉ាសឺនគុយជាចៅហ្វាយខេត្តសម័យអុកញ៉ាសឺនគុយជាសម័យប្រើកាំបិតពូថៅដាវលំពែងជាដើមជាអាវុធហើយយកសេះនិងដំរីជាយានជំនិះនៅពេលស្រុកមានសង្គ្រាមឈ្លានពានសហការីជំនិតទាំង5និងជាដៃស្ដាំរបស់លោកអុកញ៉ាសឺនគុយលោកអុកញ៉ាសឺនគុយមានសហការីជំនិតរបស់លោកទាំងអស់ចំនួន5រូបដែលសុទ្ធតែជាមនុស្សល្បីល្បាញនៅក្នុងចម្បាំងសហការីទាំង5រូបនោះមានឈ្មោះលោកភូជួយកុងលោកមឿនឯកលោកតាម៉ងលោកទេសាសោមក្លះហៅអនសាសោមនិងលោកតាមនុរស់និយាយពីទេពកោសលរបស់សហការីជំនិតទាំង5របស់លោកអុកញ៉ាវិញគឺពូកែខុសៗគ្នាដោយលោកភូជួយកុងជាអ្នកខេត្តព្រះត្រពាំងគឺជាមនុស្សអង្អាចក្លាហានបរិបូរទៅដោយសិល្បៈសាស្ត្រកັບមិនមុតដុតមិនឆេះមានប្រាជ្ញាសំដីសំដៅលឹកគីចំណែកលោកតាម៉ងជាអ្នកខេត្តព្រែករុស្សីមានមាឌធំទ្រនាប់ច្រមុះស្រួចសម្បុរខ្មៅស្រអែមជាមេបញ្ជាការម្នាក់កັບមិនមុតចេះបំបាំងខ្លួនរីឯលោកមុនឯកដែលតាមឯកសារថាលោកមានស្រុកទេសមិនពិតប្រាកដគឺជាមេបញ្ជាការក្លាហានលើសគេឯងមានប្រាជ្ញាវាងវៃរឹកពីស្រគត់ស្រគំ
មិនចេះមូលងាយគេមិននិយាយលេងផ្ដាស់នោះទេលោកមានមន្តអាគមគេថាលើគេចេះជប់ពលគួចគំនុចស្មៅឲ្យคลายទៅជាកងទ័ពចេះបំបាំងខ្លួនចូលប្រយុទ្ធផងដែរដល់ឡែកលោកទេសាសោមនិងលោកតាមនុរស់ឯកសារមិនបានបញ្ជាក់ថាស្រុកនៅទីណានោះទេក៏ប៉ុន្តែពួកគាត់ចេះមន្តអាគមដូចគេដែរហើយពួកគាត់គឺជាមនុស្សស្មោះត្រង់ចំពោះអុកញ៉ាគុយការរៀបចំទ័ពកំចាត់សត្រូវនៅពេលដែលទ័ពយួនដឹកនាំដោយមេទ័ពអង្គលើចូលមកឡោមព័ទ្ធខេត្តព្រះត្រពាំងលោកអុកញ៉ាសឿនគុយបានប្រាប់មេបញ្ជាការទាំងអស់ឲ្យត្រៀមខ្លួនកំចាត់សត្រូវឈ្លានពានទឹកដីសហការីជំនិតចំនួន4នាក់ក៏បានរៀបចំក្បួនការពាររងចាំជាស្រេចដោយក្បួនទ័ពលោកទេសាសោមឬអនសាសោមត្រៀមចាំនៅទិសខាងត្បូងហើយក្បួនទ័ពរបស់លោកតាម៉ងនៅចាំច្រកកណ្ដាលចំណែកទ័ពលោកម៉ឺនអេកនិងទ័ពលោកតាមនុរស់ចាំនៅច្រកខាងជើងដោយទុកតែចន្លោះច្រកមួយឲ្យទ័ពយួនចូលអន្ទាក់តែប៉ុណ្ណោះការប្រយុទ្ធគ្នារវាងកងទ័ពខ្មែរនិងយួនបានប្រព្រឹត្តទៅអស់រយៈពេល7ថ្ងៃ7យប់កងទ័ពស្លាប់កោជើងគ្នាដូចដំបូកឈាមហូរដាបពោះដំរីមួយថ្ងៃក្រោយកងទ័ពយួនទុនដៃជើងខ្មែរក៏វាយដោះដៃដកថយទៅសងំនៅក្នុងតំបន់ព្រៃក្រាស់ដើម្បីរងចាំទ័ពជំនួយ3ថ្ងៃក្រោយកងទ័ពយួនមានគ្នាកាន់តែច្រើនថែមទៀតហើយសង្គ្រាមក៏ចាប់ផ្ដើមជាថ្មីដោយសារពុំមានទ័ពជំនួយកងទ័ពខ្មែរហាក់ទន់ដៃជាងយួនច្រើនមេទ័ពម្នាក់ៗកាលបើឃើញដូច្នេះក៏បញ្ជាទ័ពវាយដោះដៃមួយរយៈសិននៅគ្រាមួយទ័ពយួនក៏បានបង្កើនទ័ពបន្ថែមហើយមកប្រយុទ្ធជាមួយនឹងកងទ័ពខ្មែរអស់រយៈពេលមួយយប់មួយថ្ងៃតែលើកនេះទោះបីជាខំយ៉ាងណាក៏មិនអាចទប់ទល់ជាមួយនឹងគូសត្រូវបានដែរពីព្រោះតែគេមានទ័ពច្រើនជាងក្រោយបាក់ទ័ពមានទាហានម្នាក់បានមកប្រាប់លោកអុកញ៉ាសឿនគុយថាលោកម៉ឺនអេកបានបញ្ជាឲ្យខ្ញុំបាទមកអញ្ជើញដេជគុណចាក់ចេញពីទីនេះភ្លាមគ្រានោះលោកភូជួយកុងបានដើរមកដល់ទៀងកាយវិការខែងរែងនិងប្រើសម្ដីថាលោកម៉ឺនអេកនិងលោកតាម៉ងជាមនុស្សអង់អាចមិនដេចក៏បាក់ទបចាញ់ជូនដូច្នេះតែតាមពិតលោកអុកញ៉ាសឿនគុយមិនបានដឹងសោះថាលោកភូជួយកុងជាជនក្បត់រហូតមានជាកំណាបថាមិត្តអើយចាំចុះបងប្អូនស្រីប្រុសមើលជាតិខេមរានៅក្នុងចំនួននោះសម័យអុកញ៉ាឈឺចិត្តខ្លោចផ្សាស្នេហាទឹកដីលោកខំពុះពៀររក្សាខេមរាខេតខណ្ឌបុរីคลายសមុទ្រទុកមិនឯកតាម៉ងមេតបស្មោះត្រង់ចិត្តខ្មែរបរិសុទ្ធដង្ហែដើរតាមអុកញ៉ានាំមុខភូឈួយកត់ទុកក្បត់ជាតិដែនដីនៅក្នុងការប្រយុទ្ធជាបន្តបន្ទាប់នោះគឺកងទ័ពខ្មែរបានទទួលបរាជ័យត្បិតអីពុំមានអ្នកបញ្ជូនទ័ពដើម្បីជួយច្បាំងនោះទេហេតុនេះហើយទើបធ្វើឲ្យលោកអុកញ៉ាសឿនគុយនឹកសង្វេគចិត្តជាខ្លាំងតែពុំអាចថ្លែងប្រាប់អ្នកណាបានឡើយនិយាយពីកងទ័ពយួននៅពេលដែលទទួលបានជ័យជំនះបានរៀបចំពិធីជប់លៀងហើយនាំគ្នាដើរចាប់កូនក្រមុំខ្មែរដែលស្អាតស្អាតមកជួនឆ្លីលេងជាល្បែងតាមអំពើចិត្តនិងដើរឆក់ប្លន់ទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរផងដែរទោះចាញ់ក៏នៅតែតស៊ូលោកអុកញ៉ាសឿនគុយបានចាក់ចេញពីទីរួមខេត្តព្រះត្រពាំងទាំងសេចក្តីក្រៀមក្រំហើយបានបង្កើតជំរំហ្វឹកហាត់ទ័ពសម្ងាត់មួយនៅជនបទមិនយូរប៉ុន្មានអង្គលើបានដឹងថាលោកអុកញ៉ាបានបង្កើតជំរំទ័ពសម្ងាត់
ក៏បញ្ជាឲ្យមេតបយួនម្នាក់ដែលនៅក្រោមបញ្ជារបស់ខ្លួនឈ្មោះថាអង្គបូឲ្យដឹកនាំទៅវេកំទេចតបរបស់អុកញ៉ាដែលនៅសេសសល់នៅជំរំសម្ងាត់នោះដោយគ្មានពេលគ្រប់គ្រាន់ដើម្បីប្រមូលនិងវឹកវើនតបលោកអុកញ៉ាគ្មានកម្លាំងគ្រប់គ្រាន់អាចទប់ទល់ទៅនឹងកម្លាំងរបស់អង្គបូបានឡើយនៅទីបំផុតក៏បោះបង់ចោលជំរំនោះទៀតក្រោយពីបានវាកំទេចជំរំតបរបស់អុកញ៉ាហើយអង្គបូបានដឹកនាំតបទៅបោះទីតាំងនៅវត្តភ្នូដូងចំណែកឯលោកអុកញ៉ាក៏បាននាំតបទៅស្នាក់នៅជាបណ្ដោះអាសន្ននៅវត្តចេតីនៃភូមិចាប់ភ្លើងដែលជាស្រុកកំណើតរបស់ភរិយារបស់គាត់ហើយបន្តកេណ្ឌប្រមូលតបដើម្បីតស៊ូតទៅទៀតថ្ងៃមួយលោកអុកញ៉ាបានទទួលដំណឹងពីអ្នកស៊ើបការសម្ងាត់ថាតបយួនអង្គបូដែលបោះជំរំនៅវត្តភ្នូដូងមានការធ្វេសប្រហែសដោយយល់ថាតបរបស់លោកអុកញ៉ាគ្មានលទ្ធភាពនឹងវាប្រហាមកលើខ្លួនឡើយដល់មួយថ្ងៃមួយថ្ងៃពួកគេជួបរវល់នឹងការស៊ីផឹកនិងឆក់ប្លន់ទ្រព្យសម្បត្តិលីឆ្លៀតឱកាសនោះលោកអុកញ៉ាបានបញ្ជាឲ្យលើកតបទៅវាយតបយួននៅវត្តភ្នូដូងជាបន្ទាន់ដោយសារតែការធ្វេសប្រហែសមិនបានត្រៀមប្រយុទ្ធជាមុនតបយួននៅទីតាំងនោះក៏រត់ឆ្លេះឆ្លាបាក់ស្មារតីប្រយុទ្ធនៅទីបំផុតត្រូវបានបាក់ទ័ពរត់ខ្ចាត់ខ្ចាយហើយមេទ័ពយួនអង្គបូក៏បានបាត់បង់ជីវិតនៅក្នុងទីលានប្រយុទ្ធដែរដំណឹងពីការបាត់បង់មេទ័ពចំណានអង្គបូនិងបរាជ័យនៅក្នុងសមរភូមិភ្នូដូងបានធ្វើឲ្យអង្គលូវមានការឈឺចាប់យ៉ាងខ្លាំងការបរាជ័យនេះញ៉ាំងឲ្យអង្គលូវត្រូវរិះរោចយុទ្ធវិធីថ្មីយុទ្ធវិធីថ្មីនោះគឺការស៊ីរូងនិងបំបែកបំបាក់ផ្ទៃក្នុងឲ្យចុះទន់ខ្សោយអង្គលូវបានបញ្ជាឲ្យកេនខ្មែរចូលបម្រើក្នុងជួរតបយួនហើយនៅពេលយប់បានបញ្ជាឲ្យពួកនេះដើរឆក់ប្លន់ប្រជារាស្ត្រខ្មែរលុះព្រឹកឡើងក៏ប្រកាសថាទាហានរបស់អុកញ៉ាគឺជាអ្នកប្រព្រឹត្តល្បិចកលនេះបានធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនភាន់ច្រឡំថាអ្នកដែលប្រព្រឹត្តអំពើឆក់ប្លន់នោះគឺពិតជាក្រុមរបស់លោកអុកញ៉ាមែននៅលើទីលានសមរភូមិយួនបានឲ្យរនុកក្នុងរបស់ខ្លួនលួចសម្លាប់ទាហានខ្មែរដោយស្ងាត់ស្ងាត់និងញុះញង់ឲ្យមានការបែកបាក់ផ្ទៃក្នុងការបាត់បង់មនុស្សចំណិតជាបន្តបន្ទាប់លោកតាម៉ងបានស្លាប់ដោយអាកំបាំងតែគេសង្ស័យថាគ្នាឯងគឺជាអ្នកសម្លាប់ខណៈលោកមើលឯងបានភៀសខ្លួនចេញពីកងទ័ពចំណែកលោកទេសាសោមត្រូវស្លាប់នៅក្នុងក្រញាំមេទ័ពអង្គលូវព្រឹត្តិការណ៍នេះធ្វើឲ្យភួយជួយគង់ញញឹមបិទមាត់មិនចិត្តនោះទេពីព្រោះគោលដៅក្បត់ចិត្តរបស់គេចិត្តបានសម្រេចព្រមស្លាប់ដើម្បីការពារប្រជារាស្ត្រខ្មែរកម្ពុជាក្រោមមេទ័ពយួនអង្គលូវបានផ្លាស់ប្ដូរគ្រប់មធ្យោបាយដើម្បីសម្លាប់លោកអុកញ៉ាសឺនគុយពេលមួយគឺបានយល់ថាលោកអុកញ៉ាស្រឡាញ់ប្រជារាស្ត្រខ្លាំងណាស់គាត់ពិតជាហ៊ានបូជាជីវិតដើម្បីរាស្ត្រពំខានទើបបញ្ជាឲ្យពលទាហានដើរកាប់សម្លាប់រាស្ត្រខ្មែរយ៉ាងព្រៃផ្សៃនិងប្រកាសថាសកម្មភាពនេះបញ្ចប់ទៅបានលុះត្រាតែលោកចៅវាយគុយហ៊ានយកជីវិតមកបដូរដោយអត់ទ្រាំនឹងការឈឺចាប់នៅពេលឃើញរាស្ត្ររងទុកមិនបានលោកអុកញ៉ាសឺនគុយក៏បានចូលខ្លួនឲ្យយួនចាប់លោកក៏ឈឺចាប់កាន់តែខ្លាំងនៅពេលជន់ដែលមានឈាមជួរជាខ្មែរហើយក្បត់ខ្មែរយ៉ាងនេះ
មួយអាទិត្យក្រោយមកមេតបយួនអងលូវបានប្រកាសថាព្រះរាជបញ្ជារបស់ព្រះចៅមិញម៉ាងដែលបានដាក់លក្ខខណ្ឌដល់ព្រះសង្ឃនិងរាជខ្មែរត្រូវបានលុបចោលដោយទុកសិទ្ធិសេរីភាពឲ្យជនជាតិខ្មែររស់នៅដោយធម្មតាព្រមទាំងបញ្ជាក់ថាលោកចៅវៃគុយជាអ្នកធ្វើអន្តរាគមបដូរស្លាប់នៅក្នុងរឿងនេះមិនបានប៉ុន្មានថ្ងៃផងលោកអុកញ៉ាសឿនគុយក៏ត្រូវបានគេដាក់ខ្នោះបណ្ដើរយកទៅកន្លែងពិឃាតគណៈនោះបងប្អូនខ្មែរបាននាំគ្នារត់មកពីគ្រប់ភូមិស្រុកដើម្បីរង់ចាំក្បួនបណ្ដើរនិងសំពះថ្លែងអំណរគុណចំពោះការលះបង់ដ៏ធំធេងនេះរះទាំងប្រុសទាំងស្រីក្មេងចាស់ហូរទឹកភ្នែកគណៈអ្នកខ្លះបានរត់ទៅអោបលោកអុកញ៉ាថែមទៀតផងនៅមុនពេលប្រហារជីវិតលោកអុកញ៉ាប្រជារាជខ្មែរបានរៀបចំម្ហូបអាហារដាក់លើតុមួយយ៉ាងវែងក្រាលសំពត់សពួរប្រាក់ចាំងភ្លឺផ្លេកហើយអញ្ជើញលោកឲ្យទទួលទានព្រមទាំងមានព្រះសង្ឃជាច្រើនរយអង្គនិមន្តមកសូត្រធម៌បញ្ជូនកុសលទៀតផងពាក្យផ្ដែផ្ដាំចុងក្រោយមុនត្រូវគេប្រហារពេលទទួលទានរួចលោកអុកញ៉ាសឿនគួយសម្ដែងការគួសមក៏ដូចជាការសំណេះសំណាលលើកចុងក្រោយនៅក្នុងជីវិតរបស់លោកដោយទឹកមុខញញឹមទៅកាន់ព្រះសង្ឃនិងប្រជារាស្ត្រខ្មែរថាខ្ញុំរំភើបចិត្តខ្លាំងណាស់ដែលបានជួបមុខបងប្អូនរួមជាតិទាំងអស់នៅមុនពេលខ្ញុំផុតជីវិតខ្ញុំសូមអភ័យទោសពីសំណាក់បងប្អូនជាទីស្នេហានិងព្រះសង្ឃខ្មែរទាំងអស់ដោយខ្ញុំព្រះករុណាពុំមានសមត្ថភាពគ្រប់គ្រាន់ដើម្បីបម្រើជាតិមាតុភូមិតទៅទៀតឡើយដូច្នេះខ្ញុំត្រូវតែលះបង់ជីវិតជូនជាតិនិងសាសនាដោយពុំស្ដាយស្រណោះឥឡូវនេះទំនៀមទម្លាប់ប្រពៃណីនិងពុទ្ធសាសនាខ្មែរយើងខ្ញុំទាមទារបានមកវិញហើយហេតុនេះសូមបងប្អូនជនរួមជាតិខ្មែរទាំងអស់ត្រូវខិតខំថែរក្សាឲ្យបានគង់វង្សផងសូមបងប្អូនខ្មែរទាំងអស់ចងចាំថាខ្មែរយើងគឺជាពូជអ្នកចម្បាំងធ្លាប់មានឈ្មោះល្បីល្បាញលើសកលលោកហេតុនេះយើងត្រូវតែមានស្មារតីរឹងប៉ឹងរួមសាមគ្គីគ្នាជានិច្ចកុំជឿពាក្យញុះញង់បោកប្រាស់របស់សត្រូវហើយលក់ក្បាលបម្រើនយោបាយឲ្យពួកវាដោយចង់បានប្រយោជន៍បុណ្យស័ក្តិផ្ទាល់ខ្លួនឲ្យសោះនៅទីបញ្ចប់នេះខ្ញុំជឿជាក់ថារូបខ្ញុំស្លាប់ទៅនៅមានកូនខ្មែរចំនួនក្រោយជាច្រើនលានអ្នកទៀតដែលមានឧត្តមគតិខ្ពង់ខ្ពស់ហ៊ានបដូរជីវិតដើម្បីការពារបូរណភាពទឹកដីសិទ្ធិសេរីភាពនិងជំនឿព្រះពុទ្ធសាសនាខ្មែរឲ្យគង់វង្សពុំខានសូមបងប្អូនជនរួមជាតិរស់នៅបានសុខសប្បាយគ្រប់គ្រប់គ្នាទាំងអស់ចុះខ្ញុំសូមលាហើយបន្ទាប់ពីលោកបានផ្ដែផ្ដាំចប់មេតបយួនអងលូវក៏បានយាដាវកាប់ផ្ដាច់ក្បាលរបស់លោកនៅពេលនោះតែម្ដងក្រោយបានគេប្រហារប្រជារាស្ត្រនិងប្រសង់ខ្មែរកម្ពុជាក្រោមក៏បាននាំគ្នាសុំសពលោកអុកញ៉ាយកមកធ្វើបុណ្យតាមប្រពៃណីរយៈពេល7យប់7ថ្ងៃមុនបញ្ចុះសពរបស់លោកក្នុងចេតិយវត្តពោធិសាលរាជដើមជាទៀលដាំដោយលោកអុកញ៉ាសិនគុយប្រវត្តិដើមជាទៀលដាំបញ្ច្រាស់ចុងចុះក្រោមគុលឡើងលើនេះគឺមានចំនួន2ដើមដែលលោកអុកញ៉ាបានដាំក្នុងពុទ្ធសករាជ2358គ្រិស្តសករាជ1841ត្រូវនឹងសតវត្សទី19មុនពេលដែលរូបលោកចូលទៅប្រគល់ខ្លួនឲ្យមេតបយួននៅពេលដាំលោកក៏បានបួងសួងថាបើចិត្តសាខ្មែររស់សូមឲ្យដាំដើមឈើទាំងនេះរស់ដូចក្តីប្រាថ្នាបច្ចុប្បន្នដើមឈើទាំងនេះនៅតែមានវត្តមាននៅលើទឹកដីកម្ពុជាក្រោម